بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على خاتم الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله ثاني يوم جود الجمبوك ثمي موي بسينتير نحن كتاب رياض الصالحين نحن كي جمبوك كاب سابسا روبيان منو هاي يوم جود الحديث تي بيروي سايس بمبايي نقرأ حديث أبي هريرة رضي الله عنه قال قال رسول الله صلى الله عليه وسلم كل سلامة من الناس عليه صدقة كل يوم تطلع فيه شمس تعدل بين اثنين صدقة وتعين الرجل في دابته فتحمله عليها أو ترفع له عليها متاعه صدقة والكلمة الطيبة صدقة وبكل خطوة تمشيها إلى الصلاة صدقة وتميت الأذى عن الطريق صدقة رواه البخاري ومسلم نقرأ حديث نبي صلى الله عليه وسلم بانحان براب جنب بأبوان تنن براكام وجمنون كنون كمين صلاة នៅក្នុងរាងកាយរបស់យើងនេះណាត្រូវធ្វើការបរិច្ចាគទានសួរថាតើសន្លាក់នឹងត្រូវធ្វើការបរិច្ចាគណាបរិច្ចាគយ៉ាងម៉េចណាអ៊ីនសាអល់ឡោះលិនឹងបញ្ជាក់នៅក្នុងហាឌីសនេះនៅក្នុងហាឌីសអប៊ីហូរ៉ៃរ៉ាហ៉ារ៉ាឌីយ៉ាឡោះអានគាត់បាននិយាយថារ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមមានប្រសាសន៍ថាគុលលូសូឡាមាមីនអ៊ាននាស៊ីអាឡៃហ៊ីសដកាគុលលាយូមីនតតរូហ្វីហ៊ីស៊ឹម មានន័យថាឆ្អឹងសន្លាក់នៅក្នុងរាងកាយរបស់យើងនេះត្រូវធ្វើការបរិច្ចាគនោះគឺយើងត្រូវសិកៀរទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាឡាឲ្យបានច្រើនជំនួសឲ្យឆ្អឹងសន្លាក់របស់យើងនឹងឆ្អឹងនឹងត្រូវបរិច្ចាគហើយប៉ុន្តែអត្ថន័យរបស់វាយើងនេះយើងត្រូវធ្វើការបរិច្ចាគដោយយើងសិកៀរយើងតោបន់សុំទោសពីអល់ឡោះស៊ុបហានាហូវ៉ាតាឡាហើយនឹងយើងធ្វើអំពើល្អផ្សេងៗដែលអល់ឡោះតាឡាបង្កប់ប្រើនឹងត្រូវជៀសវាងរ
و300 مفصل មានន័យថាជាការពិតណាគេបានបង្កើតមនុស្សគ្រប់រូបទាំងអស់អំពីកូនចៅនបីអាដាមនោះនៅសន្លាក់ឲ្យមានសន្លាក់360សន្លាក់យ៉ាអញ្ចឹងសន្លាក់ដៃជើងសន្លាក់ឆ្អឹងខ្នងទាំងអស់ហ្នឹងគឺរាប់ទៅឃើញ360សន្លាក់ដែលមានបញ្ជាក់នៅក្នុងហាឌីសនេះ យ៉ាងចឹងដោយលានយាយមិនចឹងណាសន្លាក់ត្រូវធ្វើការបរិច្ឆាគឺយើងហ្សីគីរតញ្ញពូអល់ឡោះស៊ុបហានាហូវ៉ាតាឡាបានច្រើនពីព្រោះអានឹងគឺជាអ្នកអាម៉ាត់របស់អល់ឡោះតាឡាបានផ្ដល់មកឲ្យយើងហើយអ្នកអាម៉ាត់ដែលអល់ឡោះតាឡាបង្កើតយើងមកមានច្រើននៅក្នុងខ្លួនរបស់យើងហើយនៅខាងក្រៅនៅខាងក្នុងនៅខាងក្នុងមានឆ្អឹងសន្លាក់យ៉ាងចឹងឆ្អឹងសន្លាក់នេះប្រសិនណាបើវាមិនត្រូវតាមក្បួនរបស់វាទេដែលអល់ឡោះតា
kiệp chân chân khnong chân đầy chân như chăm tới cứ nó bên nào đấy chân ở bao dương nâng về mình đôi pro cọ đầy thế nằm ở dương chư nằm ở dương từ tua nơ rong tốt và bà dạng chân nó bên nào đấy là dương sư cô ở con đường dục của Allah subhanahu wa ta'ala đầu dương sâu gì kia đầu dương sâu đó prakana đó Allah ta'ala bằng cấp pháp bên thay dương ở con đường dục của Allah ta'ala đầy trong bàn đó nhà mắt sẵn lại tại ngọn nâng mặt đó riêng cái đó bao dương nữa hai hai dương ở con tờ với đó Allah ta'ala bằng đó nhà mắt sau cấp hiệp lõ mau chụp của dương to thời tiết ta đi lưu bay nay nay đi sao được nè akran ta cắt cái đây đào dưới thì thó rồi rồi viên một lúc pin nữa nó cứ bán từ túi cá bò trả tiền mới đây nè thì họ tập pin nữa nó cắt miên chủng luôn này cái gì từ bay quát chỉ mua nhà đất tây rồi còn nhà đất tây chỉ mua nhà đất tây chỉ nhà chất khan này cái gì nó na cả đói đào dưới cắt cái đây ai quát đào dưới thì thó nó cứ dưới bán pa lá sẽ đọc có bị Allah subhanahu wa ta'ala to từ tiết وتعين الرجل في دابته អ្នកក្រាន់តែជួយបរិះម្នាក់ឲ្យជិះយានជំនិះរបស់គាត់ فتحمله عليها ដោយអ្នកជួយលើក
គាត់ដាក់ទៅលើយានជំនិះហ្នឹងប្រសិនណាបើគាត់ឡើងខ្លួនឯងមិនរួចទេដោយសារតែគាត់ជាអ្នកមានជំងឺឬមួយក៏គាត់ចាស់ជរាឬក៏យ៉ាងម៉េចយ៉ាងណាអីគាត់មិនអាចឡើងជិះលើយានជំនិះរបស់គាត់ដូចជាកង់ម៉ូតូឡានអីចឹងបានទេយើងលើគាត់ជួយគ្រាគាត់ចូលទៅក្នុងឡានឬក៏ឡើងលើម៉ូតូលើកង់អីហ្នឹងអោតរហ្វៅអលហូ عليها متاعه صدقه ឬក៏ជួយលើកអីវ៉ាន់របស់គាត់ដាក់នៅលើយានជំនិះរបស់គាត់បានប៉ះឡើងសន្តកោប្រសិនបើគាត់លើកម្នាក់ឯងមិនរួចទេយើងជួយលើកគាត់ណាដាក់គឺយើងបានប៉ះឡើងសន្តកោពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាវលកាលីម៉ាតុតយីបាតុសដកាហើយកាលីម៉ាតយីបាមានតាពីសម្ដីដែលល្អនោះគឺបានប៉ះឡើងសន្តកោចូលទាំងហ្ស៊ីគីរតើបាត់សូមធ្វើពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាហើយក៏ចូលទាំងពីសម្ដីដែលយើងនិយាយសប្ដថ្ងៃជាពាក្យសម្ដីល្អកាយវិការល្អអាកប្បកិរិយាល្អនឹងគឺបានប៉ះឡើងសតកោពីអល់ឡោះស៊ុបហានាហ៊ូវ៉តាអាឡាចឹងបានច្បាប់អ៊ីស្លាមបង្កប់ប្រើយើងឲ្យយើងនិយាយពាក្យសម្ដីល្អវកូលូលិននាស៊ីហ៊ុស្នានេះអល់ឡោះប្រាប់ហើយចូលពួកអ្នកនិយាយទៅកាន់អ្នកដទៃដោយពាក្យសម្ដីល្អណាពេលណាពេលយើងនិយាយពាក្យសម្ដីល្អទៅកាន់គាត់គឺយើងបានប៉ះឡើងពីអល់ឡោះស៊ុបហានាហ៊ូវ៉តាអាឡាដោយសារតែយើងធ្វើតាមបទបញ្ជារបស់អល់ឡោះស៊ុបហានាហ៊ូវ៉តាអាឡានឹងហើយតទៅទៀតវ៉ាបិគុលលីខតវ៉ាទិនតាមស៊ីហាអ៊ីឡាសាឡាទីសដកាហើយរាល់ជំហានដែលអ្នកឈានទៅកាន់សម្បាសយ៉ាងនោះគឺបានប៉ះឡាសដកាសារ៉ាត់របស់វាគឺយើងយកទឹកសម្បាសយ៉ាងពីផ្ទះរបស់យើងទៅប្រសិនបើយើងមិនយកទឹកសម្បាសយ៉ាងពីផ្ទះរបស់យើងទៅទេយើងចាំយកទឹកសម្បាសយ៉ាងនៅឯម៉ាស៊ីតឬក៏សូរ៉ៅនោះណាអញ្ចឹងប៉ះឡាដែលយើងដើរទៅហ្នឹងគឺវាអត់បានមួយជំហានដូចបញ្ជាក់នៅក្នុងហាឌីសណាប៊ីទេដោយសារយើងមិនមានទឹកសម្បាសយ៉ាងនៅក្នុងហាឌីសមួយបញ្ជាក់ប្រាប់មន្តតាហរ៉ាហ្វីបៃទីស៊ុមម៉ាម៉ោដអ៊ីឡាបៃទីមីនប៊ូយូទីឡាលីយ៉ាកឌីយ៉ាហ្វារីដតានមីនហ្វារ៉ាអ៊ីឌីឡាកានតខូតវ៉ាតូហ៊ូអ៊ីហ្ដាហាតហតុលខតីអាវលអូខរ៉ាតរហ្វអ៊ូឌារជាមីនថានប៊ីមីនបសាថាមន្តតាហរ៉ាហ្វីបៃទីបុគ្គលណាគាត់យកទឹកសម្បាសយ៉ាងពីផ្ទះរបស់គាត់ទៅស៊ុមម៉ាម៉ោដអ៊ីឡាបៃទីមីនប៊ូយូទីឡាបន្តមកគាត់ទៅផ្ទះមួយក្នុងចំណោមផ្ទះរបស់អល់ឡោះមានថាមីសជីដនឹងហើយលីយ៉ាកឌីយ៉ាហ្វារីដតានមីនហ្វារ៉ាអ៊ីឌីឡាដើម្បីគាត់បំពេញនៅកាតព្វកិច្ចមួយអំពីកាតព្វកិច្ចដល់អល់ឡោះតាឡាបានដាក់មកនោះគឺសម្បាសយ៉ាងនេះគាត់ទៅនោះគឺក្នុងគោលបំណងសម្បាសយ៉ាងដោយគាត់យកទឹកសម្បាសយ៉ាងពីផ្ទះទៅមិនមែនគាត់ទៅក្នុងគោលបំណងរវល់ការងារនៅម៉ាស៊ីតឬមួយក៏ធ្វើនេះយកនេះយកនោះអីអញ្ចឹងមិនចង់សម្បាសយ៉ាងអត់ទេគាត់ទៅនឹងគ្មានគោលបំណងណាក្រៅពីចង់សម្បាសយ៉ាងនោះទេតែអញ្ចឹងគាត់យកទឹកសម្បាសយ៉ាងទៅកានតក្នុងហាឌីសដែលឡានសូតមកញ៉ឹងណាកានតខូតវ៉ាទូហ៊ូអ៊ីហ្ដាហាតហតុលខតីអក្នុងមួយជំហានដែលគាត់ឈានទៅនោះគឺអល់ឡោះតាឡាជំរុញទិសាមួយវលអូខរ៉ាតរហ្វអ៊ូដារជាហើយមួយទៀតអល់ឡោះតាឡាលោកអល់ឡោះតាឡាលើកដារជារបស់គាត់មួយអញ្ចឹងក្នុងមួយជំហានណាក្នុងមួយជំហាននេះអល់ឡោះតាឡាលោកបំបត្តិទិសាចោលមួយហើយត្រង់លើកដារជារបស់យើងមួយហើយយោងទៅតាមហាឌីសដែលឡានសូតកន្លែងនេះគឺបានប៉ះឡើងមួយទៀតវ៉ាប៊ីគុលលឺខតវ៉ាទិនតាំឈីហាអ៊ីឡាសាឡាទិសដកនឹងសារៈលក្ខណ្ឌរបស់វាដូចឡាននិយាយមិនអញ្ចឹងយកទឹកសម្បាសយ៉ាងពីផ្ទះរបស់យើងទៅយ៉ាប្រសិនបើពីផ្ទះរបស់យើងទៅម៉ាស៊ីតឧទាហរណ៍ថា200ជំហានទៅចុះណាអញ្ចឹងយើងបាន200ប៉ះឡើហើយអល់ឡោះតាឡាលើកដារជាលើកកម្រិតឋានៈរបស់យើង200ទៀតហើយត្រង់លោកបំបត្តិឌូសាចេញពីយើងចំនួន200ហ្នឹងមកផ្លូវដែលយើងទៅហើយចុះយើងត្រឡប់មកវិញក៏បានអញ្ចឹងដែរណាបានដូចគ្នាពេលទៅក៏បានពេលមកវិញក៏បានដែរបានដូចគ្នាដែលនប៊ីសល្លាឡោះអាឡៃហ៊ីវ៉ាសាឡាំបានប្រាប់ក្នុងហាឌីសផ្សេងណាក៏ដែលយោមអល់ឡោះលកដាលិកគុលឡាណាក្នុងហាឌីសនេះបញ្ជាក់ប្រាប់ថាអញ្ចឹងហើយអញ្ចឹងយើងក៏បីពេលណាដែលយើងទៅម៉ាស៊ីតឬក៏ទៅសូរ៉ាវណាយើងត្រូវយកទឹកសម្បាសយ៉ាងពីផ្ទះរបស់យើងទៅឲ្យបានល្អបានត្រឹមត្រូវគ្រប់ شرط គ្រប់លក្ខខណ្ឌរបស់វាអัลฮัมดุลิลลาห์យើងនឹងទទួលផលដូចអ្វីដែលមាននៅក្នុងហាឌីសណាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបញ្ជាក់ប្រាប់យើងចឹងតទៅទៀតនៅក្នុងហាឌីសនេះវ៉ាទូមីទុលអាザអានីតរីកស្ដកាហើយការដែលយករបស់មានគ្រោះថ្នាក់ចេញពីដងផ្លូវនោះគឺបានប៉ះឡាប្រសិនបើនៅលើដងផ្លូវនៅមានបន្លាឬក៏អំបែងកែវឬក៏ថ្មឬក៏ឈើឬក៏អ្វីមួយដែលអាចថាអ្នកធ្វើដំណើរ
هذا وصلى الله على نبينا محمد وعلى آله وصحبه، والسلام عليكم ورحمة الله وبركاته.